ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនឹងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងសម្រាប់ថ្ងៃប្រហស្ទី 26 ខែមករាឆ្នាំ 2017ដែលផ្សាយចេញពីវិទ្យុ VAYO FM 105.5 រាជធានីភ្នំពេញផ្សាយបន្តទៅ102.5 ខេត្តព្រះសីហនុនិងផ្សាយសម្រាប់ www.vayofm.com យើងខ្ញុំនឹងផ្ដល់ជូនលោកអ្នកនៅព័ត៌មានជាតិនិងអន្តរជាតិសំខាន់ៗរួមនឹងព្រឹត្តិការណ៍ជាច្រើនទៀតជាដំបូងមុននឹងជូនព័ត៌មានពុស្ដានិងខ្ញុំដែរជាអ្នកដឹកនាំកម្មវិធីផ្សាយក៏សូមជម្រាបជូនពីមេត្តាការនៃព័ត៌មានជាមុនសិន គណៈបក្សសង្គ្រោះជាតិទាមទារការចរចាមុនរដ្ឋសភារំលាយដំណែងក្រុមមតិភេតិចនិងមតិភេជ្រានអ្នកចាប់ឃុំទាំង5រូបខ្លាយជាចំណាប់ខ្មាំងយូហើយល្មមដល់ពេលត្រូវដោះលែងពួកគេឬនៅឥណ្ឌូនេស៊ីចាប់ខ្លួនមនុស្ស5នាក់ក្រោមបទចោទព្យាយាមទៅចោទជាមួយនឹងក្រុមISលោកដូណាត្រាំបញ្ជាចាប់ផ្ដើមផែនការសាងសង់ជញ្ជាំងព្រំដែនអាមេរិកនិងមិចស៊ិចព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ ប្រធានមន្ត្រីស្ដាប់ជាទីមេត្រីព័ត៌មានជាតិជាដំបូងនេះគឺយើងចាប់អារម្មណ៍ទៅលើគណៈបកសង្គ្រោះជាតិទៀមទាការចរចាមុនរដ្ឋសភារំលាយដំណែងក្រុមមតិភេតិចនិងភិជ្ជរានរដ្ឋសភានឹងបើកសម័យប្រជុំនៅថ្ងៃទី 31 ខែមករាឆ្នាំ 2017ខាងមុននេះដើម្បីពិភាក្សានិងអនុម័តលើសក្តីស្នើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាត្រង់ជំពូកទី 12ថ្មីប្រកាស46ថ្មីបែងចែកអំពីប្រធានក្រុមមតិភេតិចនិងភិជ្ជរានប៉
បកប្រឆាំងនេះបានទាមទារមានការចរចាមុនពេលរដ្ឋសភាសម្រេចរំលាយតំណែងប្រធានបតីសំទោសសម្រេចរំលាយតំណែងប្រធានក្រុមអតិភិតិចនិងភិជាច្រើនរីការព័ត៌មាននេះជូនដោយគុណសម្បូរលោកអេងឆៃអៀងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបានបញ្យល់ថាមូលហេតុដែលគណៈបកសង្គ្រោះជាតិរបស់លោកមិនចូលប្រជុំនាយរដ្ឋសភានាពេលខាងមុខដោយសារតែបົດបញ្ជាផ្ទៃក្នុងប្រការ48ថ្មី3បង្កើតឡើងដោយគណៈបកធំធំទាំងពីរដូច្នេះមុននឹងសម្រេចរំលាយចោលបົດបញ្ជាផ្ទៃក្នុងនេះលោកស្នើឲ្យគណៈបកប្រជាជនកម្ពុជាគួរតែមានការពិភាក្សាជាមួយនឹងគណៈបកសង្គ្រោះជាតិជាមុនសិនលោកអេងឆៃអៀងបានបន្ថែមទៀតថាគម្រោងវិសោធនកម្មបົດបញ្ជាផ្ទៃក្នុងនេះរៀបចំឡើងដោយគណៈបកប្រជាជនកម្ពុជាតែម្នាក់ឯងដូច្នេះបើគណៈបកសង្គ្រោះជាតិចូលរួមមានន័យថាមិនសមរម្យទេទឹកដីច្បាប់បទចិត្តទីក្នុងនេះគឺយើងបានចូលរួមធ្វើជាមួយគ្នាអាមត្តជាមួយគ្នាយើងព្រមព្រៀងជាមួយគ្នាបាទដូច្នេះបើសិនជាមានការអីចង់លុបចោលវិញអានេះគឺទៅលើការវិជ្ជាជីវៈហើយអត់មានការវិជ្ជាជីវៈហើយឲ្យយើងទៅចូលរួមក្នុងការលុបចោលវិញហ្នឹងគឺវាមិនថាវាមិនសមរម្យទេអានេះវាសូមជម្រាបជូនថារដ្ឋសភានឹងបើកសម័យប្រជុំពេញអង្គនៅថ្ងៃទី31ខែមករាឆ្នាំ2017ខាងមុខនេះដើម្បីពិភាក្សានិងអនុម័តលើសេចក្តីស្នើវិសោធនកម្មបົດបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាត្រង់ចំពុក12ថ្មីប្រការ48ថ្មី3ចែងអំពីប្រធានក្រុមអតិភិតិចនិងភិជាច្រើនមានន័យថាដើម្បីរំលាយចោលក្បាលម៉ាស៊ីនចរចារបស់គណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាគម្រោងរំលាយនេះបានធ្វើឡើងក្រោយពីមានការស្នើពីលោកនាយរដ្ឋមន្ត្រីហ៊ុនសែននិងតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាចំនួន50រូបលោកជាងវុនសមាជិកគណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្ឋសភាមកពីគណៈបកប្រជាជនបានបញ្ជាក់ថាមូលហេតុដែលគណៈបកលោកសម្រេចរំលាយចោលតំណែងនេះដោយសារតែគណៈបកសង្គ្រោះជាតិកន្លងមកចរចាមិនស្មោះត្រង់ជាមួយនឹងគណៈបកប្រជាជនហើយភាពមិនស្មោះត្រង់នេះបានជំរុញឲ្យរដ្ឋសភាទៅបំពានដល់ការងាររបស់តុលាការលោកជាងវុនបន្ថែមទៀតថាយន្តការសម្លេងភាគតិចនិងភាគច្រើនមិនមែនបង្កើតឡើងដើម្បីចរចាដោះលែងអ្នកទោសទេគឺបង្កើតឡើងដើម្បីដោះស្រាយបញ្ហាជាតិតាកតងទៅនឹងការចរចាវិញលោកជាងវុនបានបញ្ជាក់ថាគណៈបកទាំងពីរអាចតាកតងគ្នាបានដោយការមិនទាន់មានបទបញ្ជាផ្ទៃក្នុង
ឬអាចចរចាគ្នាបាននៅក្នុងកិច្ចប្រជុំរដ្ឋសភាជាដើមលោកអេងឆៃអៀងបានថ្លែងទាំងអស់សង្ឃឹមថាគណៈបករបស់លោកគ្មានលទ្ធភាពដើម្បីបន្ទុចបង្អាក់ដំណើរការវិសោធនកម្មបទបញ្ជាផ្ទៃក្នុងនេះបានទេមិនបានដែលលោកបញ្ជាក់ថាគណៈបកលោកមានសម្លេងភៀតតិចចំណែកគណៈបកប្រជាជនកម្ពុជាមានសម្លេងភៀតច្រើនដូច្នេះគេអាចធ្វើអ្វីតាមចិត្តបាន គូបញ្ជាក់ថាមេត្រា46ថ្មីបីចែងអំពីការងាររបស់ប្រធានក្រុមមតិភាគតិចនិងភាគច្រើននៅក្នុងរដ្ឋសភានេះបានកាត់ឡើងតាមរយៈបបត្តិសន្តានីរបស់គណៈបកធំធំទាំងពីរនៅក្នុងរដ្ឋសភាប៉ុន្តែបបត្តិសន្តានីនឹងកិច្ចព្រមព្រៀងមួយចំនួនបានលុបចោលក្រោយពីមេដឹកនាំទាំងពីរបានឆ្លុះគ្នាហើយកម្ដៅនយោបាយចេះតែកាន់ឡើងជាបន្តបន្ទាប់រហូតដល់មានគម្រោងរំលាយចោលនៅទូនាទីប្រធានក្រុមមតិភាគតិចនិងភាគច្រើន អ្នកជំនាញការផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិចំនួន2រូបបានអំពាវនាវដល់រដ្ឋាភិបាលកម្ពុជាឲ្យដោះលែងជាបន្ទាន់ដល់មន្ត្រីសង្គមស៊ីវិលបួនរូបនិងមន្ត្រីកជបមួយរូបដែលត្រូវបានឃុំខ្លួនអរិយការជាច្រើនខែកន្លងទៅនេះពួកគេបានអះអាងថាការឃុំខ្លួននេះគឺជាការរងសម្ពាធពីអង្គភាពប្រចាំអំពើពុករលួយដែលចោទប្រកាន់គ្មានការពិតហើយហេតុផលនៃការចាប់ប្រកាន់ត្រូវបានគេមើលឃើញថាក្រុមលះនយោបាយ ចាប់ប្រិមនស្ដាប់ជីទីគោរពយើងនឹងធ្វើមកលំអិតព័ត៌មាននេះនៅក្នុងនាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយជែនសុជាតានីពេលបន្តិចទៀតនេះចង់ដឹងពីព្រឹត្តិការណ៍ពិតនិងលំអិតគ្រប់រឿងរ៉ាវដាក់វិទ្យុ VAYO FM ដោយឡែកមានឃ្លាំងស្តុកនិងលរសម្ងួតគ្រប់គ្រាន់តើកម្ពុជាសម្រេចគោលដៅនាំអង្គរចេញអង្គរសន្ទុះនាំអង្គរ1លានតោនបានដែរឬទេធនាគារអភិវឌ្ឍន៍ជនបទបានសម្រេចឲ្យធនាគារស្រូវសាងសង់ឃ្លាំងស្តុកស្រូវដែលមានសមត្ថភាពស្តុកបាន20ម៉ឺនតោននិងលរសម្ងួតស្រូវអាចសម្ងួតបាន3000តោនក្នុងមួយថ្ងៃម្ចាស់ធនាគារស្រូវគឺលោកអញ្ញាភូពុយរំពឹងថាឃ្លាំងស្តុកស្រូវនិងលរសម្ងួតនេះនឹងរួមចំណែកដល់រោងម៉ាស៊ីនក
ដែលជាផ្នែកដ៏សំខាន់មួយក្នុងការបង្កើនគុណភាពស្រូវអង្គរសម្រាប់វិនិយោគនាំចេញទៅកាន់ទីផ្សារបរទេសពិសេសប្រទេសចិនដែលសន្យាទិញអង្គរពីកម្ពុជាច្រើនជាងគេនោះ ធនធានគីអភិវឌ្ឍជនបទបានសម្រេចឲ្យធនធានគីស្រូវរបស់លោកអង្ញាភូពុយឈ្នះការដេញថ្លៃសាងសង់ឃ្លាំងស្តុកស្រូវដែលមានសមត្ថភាពស្តុកបាន20ម៉ឺនតោននិងលសម្ងួតស្រូវអាចសម្ងួតបាន3000តោនក្នុងមួយថ្ងៃនៅខេត្តបាត់ដំបង បញ្ហាកង្វះឡសម្ងួតនិងឃ្លាំងស្តុកស្រូវគឺជាបញ្ហាប្រឈមដ៏ធំក្នុងវិស័យស្រូវអង្គរពិសេសប៉ះពាល់ខ្លាំងដល់កសិករព្រោះពេលរងម៉ាស៊ីនកិនស្រូវខ្វះកន្លែងស្តុកនិងឡសម្ងួតពួកគេមិនអាចលក់ផលិតផលរបស់ខ្លួនទាន់ពេលវេលាទេ ការសាងសង់ឃ្លាំងស្តុកនិងឡសម្ងួតដែលរដ្ឋាភិបាលកម្ពុជាដាក់ឲ្យដេញថ្លៃតាមរយៈធនធានគីអភិវឌ្ឍជនបទដែលទទួលបានសិទ្ធិសាងសង់ដោយធនធានគីស្រូវនេះនឹងត្រូវចំណាយទុនប្រមាណជាង10លានដុល្លារដើម្បីលើកកម្ពស់ផលិតកម្មស្រូវនិងគោលនយោបាយនាំអង្គរចេញរបស់កម្ពុជា បតាមសេចក្តីប្រកាសព័ត៌មានរបស់ធនាគារអភិវឌ្ឍជនបទបញ្ជាក់ថាមានក្រុមហ៊ុននិងរោងម៉ាស៊ីនកិនស្រូវចំនួន4បានដាក់ពាក្យដេញថ្លៃលើគម្រោងសាងសង់ឃ្លាំងស្តុកស្រូវនិងឡសម្ងួតនេះដែលរួមមានធនាគារស្រូវរបស់លោកអង្ញាភូពុយក្រុមហ៊ុនខេតថលហ្វូដអ៊ីនធើវេសមិនអ៊ីមផតខូអិលធីឌី រោងម៉ាស៊ីនកិនស្រូវអឹងវ៉ាន់ម៉ៅនិងក្រុមហ៊ុនអេអិនឌីយូអរអៃហ្សេតខេមបូឌៀសូល ក្រុមហ៊ុនទាំង4នេះត្រូវបានវាតម្លៃជាឯករាជ្យដោយក្រុមហ៊ុនមេគង្គស្ត្រីជីផាតនើដើម្បីត្រួតពិនិត្យគុណវុឌ្ឍិនិងសម្រេចដាក់ជូនក្រុមប្រឹក្សាភិបាលធនាគារអភិវឌ្ឍជនបទប៉ុន្តែលទ្ធផលចុងក្រោយបានធ្លាក់ទៅលើធនាគារស្រូវ បតាមលោកអង្ញាភូពុយបានថ្លែងប្រាប់អង្គភាពព័ត៌មានហ្វ្រេសញូនៅថ្ងៃទី26ខែមករានេះថាបន្ទាប់ពីទទួលបានគោលនយោបាយនេះលោករំពឹងថានឹងចាប់ផ្ដើមសាងសង់នៅក្នុងខែកុម្ភៈឆ្នាំ2017ខាងមុខនេះហើយគ្រោងនឹងបញ្ចប់នៅចុងឆ្នាំ2017ដើម្បីឲ្យទាន់រដូវប្រមូលផល លោកថាឃ្លាំងស្តុកស្រូវនិងឡសម្ងួតនេះនឹងរួមចំណែកជួយដល់កសិករដែលជាអ្នកផលិតស្រូវកុំឲ្យមានការរាំងស្ទះដោយពេលកន្លងទៅនិងជាការរួមចំណែកដល់រោងម៉ាស៊ីនកិនស្រូវនិងអ្នកនាំចេញអង្ករក្នុងការគ្រប់គ្រងគោលនយោបាយនាំចេញអង្ករ1លានតោនរបស់រដ្ឋាភិបាលកម្ពុជាផងដែរ ប៉ុន្តែបើទោះជាមានក្តីរំពឹងថាការបង្កើនឃ្លាំងស្តុកស្រូវនិងឡសម្ងួតជាការរួមចំណែកក្នុងការគាំទ្រគោលនយោបាយនាំចេញអង្ករ1លានតោនរបស់រដ្ឋាភិបាលកម្ពុជាអាចនឹងប្រើពេលយូរជាងនេះ
ប្រើពេលយូរដោយសារអ្នកជំនាញយល់ថាធនធានកសិករកម្ពុជានៅមានកម្រិតប្រព័ន្ធធារាសាស្ត្រក៏មិនទាន់ឆ្លើយតបនឹងតម្រូវការស្រោចស្រពនិងម្យ៉ាងទៀតការប្រកួតប្រជែងជាមួយប្រទេសក្នុងតំបន់ដែលជាប្រទេសផលិតស្រូវដូចគ្នាដូចជាមីយ៉ាន់ម៉ាវៀតណាមនិងថៃជាដើម កម្ពុជាឡាឯកភាពគ្នាបន្តដោះស្រាយបញ្ហាព្រំដែននៅនៅសេសសល់ការងារព្រំដែនរវាងកម្ពុជានិងឡាវនៅមិនទាន់សម្រេចបានជោគជ័យនៅឡើយទេយ៉ាងណាគេសង្ឃឹមថាបញ្ហាទាំងនេះនឹងត្រូវបញ្ចប់ក្នុងពេលឆាប់ៗបន្ទាប់ពីគណៈកម្មការជំរុះព្រំដែនកម្ពុជាឡាវបានបើកកិច្ចប្រជុំនាពេលថ្មីៗនេះហើយប្រទេសទាំងពីរបានឯកភាពគ្នាលើ3ចំណុចដើម្បីបន្តដោះស្រាយបញ្ហាព្រំដែននៅនៅសេសសល់រីឯការព័ត៌មាននេះជូនដោយអឿនភេរ
ការជំរោះព្រំដែននៃប្រទេសទាំងពីរនឹងចោះត្រួតពិនិត្យលើដីជាក់ស្ដែងនៅពីតំបន់គឺបង្គោលលេខ002 003បង្គោលភ្លោះលេខ029និងលេខ030នៃពេលដ៏ខ្លីខាងមុខទីពីរភាគីទាំងពីរនឹងបន្តបង្កើតក្រុមការងារមួយដើម្បីសិក្សាលទ្ធភាពស្ដីពីការបោះបង្គោលព្រំដែនបំពេញបន្ថែមរួមគ្នានិងទី3ភាគីទាំងពីរនឹងបន្តការពិភាក្សានៅតំបន់ដែលប្រទេសទាំងពីរមិនទាន់ឯកភាពគ្នានេះបញ្ជាក់តាមសេចក្តីប្រកាសព័ត៌មានស្តីពីលទ្ធផលកិច្ចប្រជុំវិសាមញ្ញនៃគណៈកម្មការចម្រុះព្រំដែនកម្ពុជាឡាវគួរបញ្ជាក់ថាកិច្ចប្រជុំទ្វេភាគីនេះធ្វើឡើងក្រោមវត្តមានលោកវ៉ាកំហុងទេសរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការព្រំដែននិងលោកសាលឹមសៃកុមាស៊ីតរដ្ឋមន្ត្រីក្រសួងការបរទេសនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវកាលពីថ្ងៃទី25ខែមករាឆ្នាំ2017នៅរាជធានីភ្នំពេញបតាមលោកវ៉ាកំហុងបានដឹងថាកម្ពុជានិងឡាវមានព្រំដែនជាប់គ្នាប្រវែង540គីឡូម៉ែត្រដែលត្រូវបានបោះបង្គោលព្រំដែនប្រមាណ145បង្គោលប៉ុន្តែរហូតមកដល់ពេលនេះភាគីទាំងពីរបានបោះសម្រេចចំនួន121បង្គោលហើយស្មើនឹង 83% នៅសល់ប្រមាណ24បង្គោលទៀតហើយចំណុចដែលនៅសេសសល់នោះស្ថិតនៅក្នុងខេត្តព្រះវិហារនិងខេត្តស្ទឹងត្រែងជាការកោះសម្គាល់កិច្ចប្រជុំកម្ពុជាឡាវកាលពីម្សិលមិញភាគីទាំងពីរបានជជែកពិភាក្សាគ្នាលើបញ្ហាបង្គោលព្រំដែនមួយចំនួនដូចជានៅចំណុចទន្លេល្ពៅទន្លេសាឡាំផៅទន្លេសេកុងតំបន់អូតាងៅចំណុចបង្គោលព្រំដែនលេខ2និងលេខ3ដែលចំណុចទាំងអស់នេះដោយអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើទៅប្រមុខដឹកនាំឡាវនាពេលកន្លងមកបន្ទាប់ពីតុលាការសម្រេចឃុំខ្លួនមន្ត្រីសិទ្ធិមនុស្សអាតហុកនិងកចបរយៈពេលជាង9ខែមកនេះអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាបានពីនាយជាថ្មីម្ដងទៀតដល់រដ្ឋាភិបាលឲ្យដោះលែងអ្នកទាំងនោះជាបន្ទាន់ការឃុំខ្លួននេះត្រូវបានចាត់ទុកថាជាការរំលោភសិទ្ធិមនុស្សរីឯការព័ត៌មាននេះជូនដោយសៅវិសាជាថ្មីម្ដងទៀតលោកស្រីរ៉ូណាស្មីតមន្ត្រីអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាបានចេញលិខិតស្នើសុំឲ្យរដ្ឋាភិបាលកម្ពុជាដោះលែងជាបន្ទាន់ដល់មន្ត្រីសិទ្ធិមនុស្សអាត់ហុកនិងកូចបខណៈដែលគម្រោងចរចាផ្នែកនយោបាយដើម្បីដោះស្រាយបញ្ហានេះត្រូវបានលុបចោលនៅក្នុងលិខិតចុះថ្ងៃទី25ខែមករាគឺឧត្តមស្នងការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សដែលមានទីស្នាក់ការនៅឯប្រទេសស្វីសបានចាត់ទុកថាការបន្តឃុំខ្លួនមដអាសនលើមន្ត្រីសិទ្ធិមនុស្សនិងកូចបទាំង5នាក់នោះគឺជាការរំលោភសិទ្ធិមនុស្សនិងបានស្នើដល់រដ្ឋាភិបាលឲ្យពន្យល់អំពីមូលដ្ឋានច្បាប់ចំពោះការឃុំខ្លួននេះចំណែកក៏ដោយគិតរហូតមកទល់ពេលនេះគឺមានរយៈពេល9ខែហើយដែលមន្ត្រីសិទ្ធិមនុស្សអាត់ហុកទាំង4រូបរួមមានលោកណៃវងដាលោកយីសុកសានលោកនីសុខាលោកស្រីលឹមនីនិងមន្ត្រីគូចបលោកនីចារ្យាត្រូវបានសាលាដំបងរាជធានីភ្នំពេញសម្រាប់ឃុំខ្លួនបណ្ដោះអាសន្នតាក់ទងទៅនឹងបទសូកប៉ាន់សាក់សីក្នុងសំណុំរឿងអាស្រ័យស្នេហារវាងកញ្ញាឃុំច័ន្ទតារាទីហៅស្រីមុំជាមួយនឹងលោកកឹមសុខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិគូបញ្ជាក់ថាកាលពីថ្ងៃទី21ខែមករាកន្លងទៅនេះក្រុមអង្គការសង្គមស៊ីវិលចំនួន25ក៏បានចេញសេចក្តីថ្លែងការណ៍រួមដោយបានបញ្ជាក់ថាការឃុំខ្លួនអ្នកការពារសិទ្ធិមនុស្សទាំង4នាក់និងមន្ត្រីគូចបមួយរូបផងនោះគឺជាការឃុំខ្លួនតាមទំនើងចិត្តរំលោភសិទ្ធិនិងបានបំពានទៅលើគោលការណ៍ច្បាប់ស្តីពីការឃុំខ្លួនចំណែកក៏ដោយពាក់ព័ន្ធទៅនឹងបញ្ហានេះវត្ថុវិយោមិនអាចសុំការអត្ថាធិប្បាយពីមន្ត្រីរដ្ឋាភិបាលផ្នែកសិទ្ធិមនុស្សបានទេព័ត៌មានជាតិចុងក្រោយនេះគឺរយៈពីលោកអូនពាន់មនីរតលើកឡើងថាកម្ពុជាចង់ក្លាយជាប្រទេសមានចំណូលខ្ពស់ក្នុងរយៈពេល30ឆ្នាំទៀតបើតាមការដឹងពីលោកអូនពាន់មនីរតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានប្រទេសកម្ពុជាប្រមាណឆ្នាំចុងក្រោយនេះមានការកើនឡើងជាលំដាប់ស្របពេលដែលកំណើនសេដ្ឋកិច្ចមានការដោះដាននេះកម្ពុជាចង់ក្លាយជាប្រទេសដែលមានចំណូលមធ្យមកម្រិតខ្ពស់ក្នុងរយៈពេលប្រមាណ13ឆ្នាំទៀតរីឯការព័ត៌មាននេះជូនដោយគឹមច័ន្ទចៅក្នុងជំនួបជាមួយលោក Nick Beresford ដែលត្រូវបានតែងតាំងជានាយកស្ថានតំណាងអង្គការសហប្រជាជាតិសម្រាប់កម្មវិធីអភិវឌ្ឍប្រចាំកម្ពុជាដែលហៅកាត់ថា UNDP នៅព្រឹកថ្ងៃទី25ខែមករាឆ្នាំ2017
លោកអូនពាន់មនីរដ្ឋរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានលើកឡើងអំពីស្ថានភាពសេដ្ឋកិច្ចកម្ពុជាដែលសម្រេចបានជំវិញ 7% កាលពីឆ្នាំ2015កន្លងមករួមទាំងការព្យាករណ៍កំណើនសេដ្ឋកិច្ចដែលអាចនឹងសម្រេចបាន 6% ក្នុងឆ្នាំ2016 ថ្មីៗនេះលោកអូនពាន់មនីរដ្ឋមានប្រសាសន៍បន្តថាក្នុងរយៈពេលមធ្យមចាក់កូវីដ-19សេដ្ឋកិច្ចកម្ពុជានៅតែមានលក្ខណៈជាវិជ្ជមានបន្តទៀត មានន័យថាសេដ្ឋកិច្ចកម្ពុជាត្រូវគេរំពឹងថានឹងមានកំណើនប្រមាណ7%ក្នុងមួយឆ្នាំដែលកំណើនសេដ្ឋកិច្ចនេះធ្វើឲ្យចំណូលប្រចាំឆ្នាំរបស់ប្រជាជនមានការកើនឡើងជាលំដាប់ជាចក្ខុវិស័យទៅថ្ងៃខាងមុខកម្ពុជាចង់ក្លាយជាប្រទេសមានចំណូលមធ្យមកម្រិតខ្ពស់នៅឆ្នាំ2030នឹងក្លាយជាប្រទេសដែលមានចំណូលខ្ពស់តែម្ដងនៅឆ្នាំ2050រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចរូបនេះបានបន្ថែមថា ដើម្បីឲ្យសម្រាប់ចាក់កូវីដ-19រដ្ឋាភិបាលកម្ពុជាត្រូវបន្តផ្ដោតការយកចិត្តទុកដាក់ខ្លាំងលើការអភិវឌ្ឍធនធានមនុស្សភាពឆ្នៃប្រឌិតនិងជំនាញដែលជាកត្តាសំខាន់ក្នុងការត្រួតត្រងកំណើនសេដ្ឋកិច្ចស្របក្នុងយុគសម័យដែលមានការប្រែប្រួលសេដ្ឋកិច្ចនិងបច្ចេកវិទ្យាព័ត៌មានរួមទាំងការផ្លាស់ប្ដូរដែលមិនបានគ្រោងទុកផងនោះ ជាប្រិមនស្ដាប់ជាទីគោរពងាកចេញពីព័ត៌មានជាតិយើងមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺយើងអំពីលោកដូណាត់ត្រាំបញ្ជាចាប់ផ្ដើមផែនការសាងសង់ចិញ្ចៀងព្រំដែនអាមេរិកនិងមិចស៊ិចចិញ្ចៀងព្រំដែនអាមេរិកប្រវែង ជាការធ្វើតាមសន្យានៅក្នុងយុទ្ធនាការឃោសនាបោះឆ្នោតលោកដូណាល់ត្រាំបានបញ្ជាឲ្យចាប់ផ្ដើមផែនការសាងសង់ជញ្ជាំងព្រំដែនរវាងអាមេរិកមិចស៊ិកឲ្យបានឆាប់ដើម្បីទប់ស្កាត់ជនអន្តោប្រវេសន៍ខុសច្បាប់លោកដូណាល់ត្រាំបានជួបហត្ថលេខាលើបទបញ្ជាសម្រាប់ផែនការសាងសង់នេះនៅពេលលោកធ្វើទស្សនកិច្ចទៅកាន់ក្រសួងសន្តិសុខកាលពីថ្ងៃទី28មករាលោកដូណាល់ត្រាំបានទទួលហើយទទួលទៀតថាជញ្ជាំងព្រំដែនត្រូវតែស
nâng chùm nái lưu ca sáng sáng môn, cài mốc lúc rịp chom ở Mexico chui chênh thalai sáng sáng mộc vinh. Lúc nâng chú bật thân niên thập đầy Mexico, lúc anh rịch phê nà nì ở tố nơi sắp đá cỏi, có phần tay mình toàn râm phân là tập hòa dàng nà lời. Bố lúc bật thân niên thập đầy Mexico, bàn dây tham Mexico nâng mân chùm nái lưu ca sáng sáng, chân chương phụng đàn rô bà hàm rịch tỷ. Xung bình chất hai chương trình phong đàn Amrịch Mỹ Sích đại lục Donald Trump cũng sáng sáng miền bảo vệnh bảo mạng chiếc bay bọn 200 km. Nơi đồng bọn phong đàn nút, miền còn lại khá miền rộ bọn cả phía hơi. Bọn tài lục Trump thả trở thành sáng sáng chương trình đồng bây bệnh chúc lùm hồ chân ổn tạo bảo vệ khẩu chấp hấp cho một khẩn nông tực đầy Amrịch. Chúng bình ca sáng sáng chương trình phong đàn này tiết sau, miền đã chung điên bị chung đuôn miền mần tớ song sai thả ta chương trình phong đàn. Bất chí ai tốp sát chun ổn tạo bảo vệ khẩu chấp bản mến, rư kron ta chỉ cả chùm này bạc rốt bồn liên ạch bởi dội. Bất đồng minh ổn thật chia chìa bằng tòa này kì nửa dòng phí chân chlòi tốp ảm rết chung vinh bánh hát xe mọt chân khẳng tbông. Sẽ tạo vì miễn bàm bạc cà tha ảm rết năng kào cho bạc chàng chân chung vinh bánh hát xe mọt chân khẳng tbông. Ảm rết tạch nhà kà phía đàn ạ thấp ở đây ổn thật chia năng mạng ảnh thật kram kà cực kron ở bộ phát tế tại mùi lòi. Chói tốp tên năng sẽ tạo vì miễn chân ba mạng trẻ tha rương xe mọt chân khá sạp bốn. Chứ cách kà ở bộ chân chứ mùi phát tế bẻ quán khám minh vật tầm miễn ảm rịch nụ tì. Thả lãnh bạc bản đàn xa bộ đồ miễn NBC khá nông tì kron bê căng. Nẹ nôm biết cực xuống kà bộ tế chân lục lù căng lực lãng tha vi chìa vầy đài phát tế bẻ quán. Bạn ai cập phía phát đau tờ lơ kà rung khí áp hệ hoạt sân tập hiếp năng sẽ tập hiếp khá nông đồng bọn. Mới viết mình mến chia đàn ở thập ở đây phiếp ổn trả chia tê viết chia đàn ở thập ở đây phiếp rồi bỏ chân. Lục lưu càng bà mình chạy bằng thaym tha bà tê phẹt phôn bà nghĩa mà rõ cách bà rộng đám. Đài nơi bên ít ách bàn cháy đàn cùng phùng miên chân nuốt. Hai phát đọt lưu càng áp hí quát rùm khỉa. Đảm bây ra xa xong tập hiếp nâng xe tập hiếp nâng khăn đồng bọn. Chúng bố cô bòm nó rồi bỏ chân cứ chọn xoay rô vị thí xác đọt xoay bàn hà chọc kèng lò chướng thua áo xa nạc càng tài dạp dần. Bộ đồng minh ổn trả chia cho chồng Krai Niku Indonesia chạp khuôn mạng phạm nhạc rộng bọt chọp xì dưỡng tới châu châu chung mùi nâng cớm IS. Bộ liên Indonesia bàn chạp khuôn mạng chia bằng tòa bằng tòa cao xong xài tháp bộ kê xì dưỡng tới châu châu chung mùi nâng cớm rạng Islam nâng khuôn bạc tế Siri. Indonesia cầm phong bà rạm phí sạch thiếp khuôn bạc tế bộ lý chưa chạy tháp. Mình bà chia chôn rộp rạng nhạc bàn tới châu nâng ក្នុងដៃនិងក្នុងសន្ទុះក្នុងដៃរបស់ក្រុមរ៉ាអ៊ីស្លាមហើយឥណ្ឌូនេស៊ីក៏ធ្លាប់រងគ្រោះដោយសារការវាយប្រហារពីក្រុមនេះផងដែររីឯការព័ត៌មានបន្ថែមដោយពេញភេង បើតាមការចុះផ្សាយរបស់សារព័ត៌មានឥណ្ឌូនេស៊ីពលិសឥណ្ឌូនេស៊ីបានចាប់ខ្លួនមនុស្ស 5នាក់ក្រោយត្រឡប់មកពីប្រទេសទូគីវិញ
ការចាប់ខ្លួនធ្វើឡើងនៅអាកាសយានដ្ឋាននៃប្រទេសឥណ្ឌូនេស៊ីពីបតប៉ុនប៉ងទៅចុះចូលជាមួយក្រុមរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសសេរីយោងតាមរបាយការណ៍បានឲ្យដឹងថាមានស្ត្រី២នាក់និងបុរស៣នាក់ត្រូវកងទ័ពទូគីចាប់ខ្លួនកាលពីថ្ងៃ16មករានៅផ្ទះជាកន្លែងស្នាក់នៅរបស់គេក្នុងប្រទេសទូគីមនុស្សទាំង៥នាក់នោះបានចាកចេញពីប្រទេសឥណ្ឌូនេស៊ី ការពីខែសីហាឆ្នាំ2016ហើយធ្វើដំណើរទៅប្រទេសទូគីឆ្លងតាមប្រទេសថៃពួកគេបារម្ភថាបើធ្វើដំណើរត្រង់ទៅប្រទេសទូគីតែម្ដងច្បាស់ជាត្រូវតាមដានដឹងដូច្នេះបានធ្វើតាមការណែនាំរបស់សមាជិកក្រុមរដ្ឋអ៊ីស្លាមដោយឆ្លងកាត់ប្រទេសថៃសិនរួចចាំទៅទីក្រុងអ៊ីស្តង់ប៊ុលជាមួយជើងហោះហើរទូគីតែម្ដងពេលធ្វើដំណើរទៅដល់ប្រទេសទូគីពួកគេបានតាក់ទងជាមួយអ្នកទទួលខុសត្រូវនៅក្នុងការជ្រើសរើសមនុស្សឲ្យចូលជាសមាជ
ូវបញ្ជូនទៅដាក់ពន្ធនាគាររយៈពេល1សប្តាហ៍មុនបញ្ជូនត្រឡប់មកប្រទេសឥណ្ឌូនេស៊ីវិញក្រោយមកដល់ប្រទេសឥណ្ឌូនេស៊ីនៅម៉ោងប្រមាណជា10យប់ថ្ងៃទី24មករាពួកគេត្រូវប៉ូលីសនាំយកទៅឃុំខ្លួនដើម្បីសាកសួរព័ត៌មានបន្ថែមរហូតមកដល់ពេលនេះមិនទាន់មានព័ត៌មានបន្ថែមពីប៉ូលីសទេឥណ្ឌូនេស៊ីបានរងគ្រោះដោយសារតែការវាយប្រហារពីក្រុមរដ្ឋអ៊ីស្លាមជាលើកដំបូងក្នុងខែមករាឆ្នាំ2016កាលនោះមានការវាយប្រហារដោយបាញ់កំភ្លើងនិងបំផ្ទុះក្របែកនៅក្នុងក្រុងហ្សាកាតាបានសម្លាប់មនុស្ស4នាក់ប៉ូលីសជឿជាក់ថាមានប្រជាជនឥណ្ឌូនេស៊ីរាប់រយនាក់ផ្សេងទៀតធ្វើដំណើរទៅប្រទេសសេរីចូលដៃជាមួយនឹងក្រុមរដ្ឋអ៊ីស្លាមកាលពីថ្ងៃទី21មករាប៉ូលីសឥណ្ឌូនេស៊ីក៏បានឃាត់ខ្លួនមនុស្ស17នាក់នៅក្នុងទីក្រុងហ្សាកាតាដោយចោទប្រកាន់ថាព្យាយាមទៅចូលរួមជាមួយនឹងក្រុមរដ្ឋអ៊ីស្លាមក៏ប៉ុន្តែក្រោយមកពួកគេត្រូវបានដោះលែងវិញកាលពីថ្ងៃ24មករាព្រោះគ្មានភស្តុតាងគ្រប់គ្រាន់នៅក្នុងការចោទប្រកាន់អ្នកជំនាញការផ្នែកសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិចំនួន2រូបបានអំពីនាយដល់រដ្ឋាភិបាលកម្ពុជាឲ្យដោះលែងជាបន្ទាន់ដល់មន្ត្រីសង្គមស៊ីវើ4រូបនិងមន្ត្រីកជប3រូបដែលត្រូវបានឃុំខ្លួនអរយកាជាច្រើនខែកន្លងទៅនេះពួកគេបានអះអាងថាការឃុំខ្លួននេះគឺជាការរងសម្ពាធពីអង្គភាពប្រជាអំពើពុករលួយដោយចោទប្រកាន់គ្មានការពិតហើយហេតុផលនៃការចោទប្រកាន់ត្រូវបានគេមើលឃើញថាក្រំលេះនយោបាយចំណុចនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយជែនសុជាតាសំតោសសុជាតាដូចតទៅការប្រើប្រាស់នៅបទបញ្ញត្តិប្រមទ័នជាលេសមួយដើម្បីបង្ក្រាបនិងទប់ស្កាត់ការអនុវត្តសិទ្ធិសេរីភាពស្របច្បាប់នៅក្នុងការសម្ដែងមតិនិងដើម្បីបំបត្តិសម្លេងអ្នកការពារសិទ្ធិមនុស្សនិងមិនស្របតាមមាត្រា19នៃកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយដែលប្រទេសកម្ពុជាបានចុះហត្ថលេខានោះទេនេះគឺជាការលើកឡើងរបស់អ្នកស្រីរ៉ូណាស្មីតអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិដែលរដ្ឋាភិបាលកម្ពុជាតែងតែប្រតិកម្មថាអនុវត្តធ្វើពីដែនសមត្ថកិច្ចរបស់ខ្លួនរូបនេះបានរំលឹកថាកាលពីថ្ងៃទី11ខែឧសភាក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបានផ្ញើសេចក្តីអំពាវនាវរួមគ្នាជូនរដ្ឋាភិបាលកម្ពុជាស្នើសុំតាមដានលើករណីមន្ត្រីអាថុកចំនួន4រូបនិងមន្ត្រីកោចបោមួយរូបក៏ប៉ុន្តែមកទល់ពេលនេះរដ្ឋាភិបាលកម្ពុជានៅតែមិនទាន់ផ្ដល់ចម្លើយនោះទេទន្ទឹមនឹងនោះក៏បានស្នើសុំនៅព័ត៌មានលម្អិតពីមូលដ្ឋានគតិយុត្តចំពោះការឃុំខ្លួនអ្នកទាំង5រូបនោះផងដែរក្រុមអ្នកជំនាញបានស្នើសុំព័ត៌មានលម្អិតពីមូលដ្ឋាននៃការឃុំខ្លួនអ្នកទាំង5រូបព្រមទាំងបានជំរុញឲ្យអាជ្ញាធរធ្វើយ៉ាងណាដោះលែងពួកគេឲ្យមានសេរីភាពស្របតាមច្បាប់កម្ពុជានិងច្បាប់អន្តរជាតិយ៉ាងណាក្តីបន្ទាប់ពីមានការឃុំខ្លួនអ្នកទាំង5រូបនោះក៏មានយុទ្ធនាការជាបន្តបន្ទាប់ដើម្បីទាមទារឲ្យមានការដោះលែងដែលគេឲ្យឈ្មោះថាថ្ងៃច័ន្ទពណ៌ខ្មៅដែលយុទ្ធនាការនេះត្រូវបានអាជ្ញាធរកម្ពុជាហាមឃាត់ដោយអះអាងថាជាការញុះញង់ឲ្យមានបដិវត្តន៍ពណ៌បន្ទាប់មកក៏មានការចាប់ខ្លួនសកម្មជនដីធ្លីគឺអ្នកស្រីទេវនីក្រោមបទចោទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋដែលប្រព្រឹត្តនៅក្បែរផ្ទះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីឆ្នាំ2013កន្លងទៅនេះជុំវិញការចាប់ខ្លួនមន្ត្រីការពារសិទ្ធិមនុស្សទាំង5រូបនិងសកម្មជនបង្កក់មួយរូបនេះអ្នកស្រីរ៉ូណាល់ស្មីតបានសង្កត់ធ្ងន់ថាក្នុងនាមជាភាគីនៃ ICCPR កម្ពុជាមានកាតព្វកិច្ចគោរពសេរីភាពនៃការសម្ដែងមតិនិងសិទ្ធិទទួលបាននៅសវនាការប្រកបដោយភាពយុត្តិធម៌និងរួមបញ្ចូលនៅសវនាការភ្លាមៗនៅក្នុងរយៈពេលសមហេតុសមផលមួយឬដោះលែងដោយសមហេតុសមផល
ស្នាក់ស្រីរូណាស្មីតបានប្រឡូយពាក្យមួយឃ្លាទៀតថាអ្នកទាំងប្រាំរូបនោះត្រូវបានគេចាប់ជាចំណាប់ខ្មាំងយូគ្រប់គ្រាន់ហើយវិដាល់ពេលដែលត្រូវដោះលែងពួកគេហើយអ្នកស្រីបន្តទៀតថាដរាបណាការតវ៉ានៅក្នុងយុទ្ធនាការថ្ងៃច័ន្ទពណ៌ខ្មៅនៅតែត្រូវបានគេហាមឃាត់ក្រុមអ្នកតវ៉ាត្រូវបានគេចាប់ខ្លួននិងបន្តទៀតទោសហើយការគំរាមកំហែងប្រឆាំងនឹងពួកគេនៅតែមិនទាន់ទទួលយកបាននោះការអះអាងថាកម្ពុជាគោរពសិទ
ក្រុមការងាររបស់អង្គការសហប្រជាជាតិទទួលបន្ទុកការឃុំឃ្លួនដោយបំពានដែលកាលពីខែវិច្ឆិកាឆ្នាំ2016កន្លងទៅនេះក៏បានអំពាវនាវឲ្យមានការដោះលែងអ្នកទាំង5រូបនោះដែរលោកថាក្រុមការងាររបស់លោកបានរកឃើញថាការដកហូតសិទ្ធិសេរីភាពរបស់បុគ្គលទាំងនោះគឺស្ថិតនៅក្នុងចំណងនៃឡើយដែលផ្ទុយពីសេចក្តីប្រកាសជាសកលស្ដីពីសិទ្ធិមនុស្សនិងកតិកាសញ្ញាស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយគឺជាការបំពាន សូមជម្រាបថាក្រុមអ្នកជំនាញខាងសិទ្ធិមនុស្សបានចូលរួមជាមួយនឹងសហគមន៍អន្តរជាតិនិងអង្គការសង្គមស៊ីវិលជាច្រើនដើម្បីអំពាវនាវឲ្យមានការដោះលែងជាបន្ទាន់ដល់អ្នកជាប់ឃុំទាំង5រូបហើយក៏បានជំរុញឲ្យរដ្ឋាភិបាលធានាមុខងារប្រព័ន្ធតុលាការឲ្យមានឯករាជ្យភាពផងដែរ កាលពីថ្ងៃទី24មករាឆ្នាំ2016ក្រោយពីការទន្ទឹងរងចាំយុតិធធត្រូវរលីកសលនោះក្រុមគ្រួសាររបស់មន្ត្រីសិទ្ធិមនុស្សអាថកនិងមន្ត្រីកោជបបានចាប់ផ្ដើមរកកិច្ចអន្តរាគមន៍ពីព្រះមហាក្សត្រគឺព្រះបាទនរោត្តមសីហមុនីនិងសមអន្តរាគមន៍ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យទម្លាក់ចោលនូវការចោទប្រកាន់លើអ្នកទាំង5រូបនោះក៏ប៉ុន្តែសំណើសំនោះមិនទាន់បានទទួលលទ្ធផលត្រឡប់មកវិញនោះទេដោយត្រូវរងចាំព្រះមហាក្សត្រ
ក្រោយពីមានឯកភាពខាងផ្លូវនយោបាយរវាងគណៈបកកណ្ដាលរវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងក៏ប៉ុន្តែខុសពីក្តីរំពឹងទុកនេះការចរចានយោបាយបានធ្លាក់ក្នុងសភាពតានតឹងវិញខណៈដែលបច្ចុប្បន្នមេដឹកនាំគណៈបកកណ្ដាលអំណាចបានព្យាយាមដាក់សម្ពាធលើគណៈបកប្រឆាំងដោយបានប្រកាសធ្វើវិសោធនកម្មបាត់បញ្ជាផ្ទៃក្នុងសភាប្រកាស48ថ្មីៗដោយងាកមកប្រើប្រកាស48ថ្មីពីរវិញនៃបាត់បញ្ជាផ្ទៃក្នុងរដ្ឋសភា
ដែលថាការដោះលែងមន្ត្រីការពារសិទ្ធិមនុស្សទាំង 5 រូបរួមនឹងអ្នកទោសមួយចំនួនទៀតដែលសង្គមស៊ីវិលនិងគណៈបកប្រឆាំងចាត់ទុកថាជាអ្នកនយោបាយនោះអាចនឹងត្រូវមានការដោះលែងមុនការបោះឆ្នោតឬក៏ក្រោយការបោះឆ្នោតឆ្នាំ 2018ខាងមុខលោកបញ្ជាក់ថាការដោះលែងគឺអាចថាត់នៅក្នុងកាលៈទេសៈមួយដែលផ្ដល់ផលប្រយោជន៍ដល់គណៈបកកណ្ដាលអំណាចទើបមានការដោះលែង ព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង 6ដល់ម៉ោង 7ពេលថ្ងៃចាប់ពីម៉ោង 12ដល់ម៉ោង 7យប់វិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានឈានមុខនាទីញើប្រចាំសប្តាហ៍ លោកកឹមសុខដែលជាអ្នកសិក្សាស្រាវជ្រាវបញ្ហាសង្គមនិងនយោបាយនៅកម្ពុជាទើបបានលេចមុខបញ្ចេញយោបល់ជាសាធារណៈតាមរយៈប្រព័ន្ធផ្សព្វផ្សាយក្រោយលោកកែមលីអ្នកវិភាគនិងសិក្សាស្រាវជ្រាវបញ្ហាសង្គមសម្បូរថ្មីមាត់ត្រូវបានគេបាញ់សម្លាប់កាលពីខែកក្កដាឆ្នាំ 2006កន្លងទៅលោកកឹមសុខបានអះអាងថាការស្លាប់ដោយយុត្តិធម៌របស់លោកកែមលីលោកជាវិជាអតីតប្រធានសហជីពសេរីកម្មករ រួមទាំងលោកជួយវិធីសកម្មជនការពារប្រិយឈើបានចម្រុញឲ្យលោកកាន់តែស្លែកឃ្លានក្នុងការសិក្សាស្រាវជ្រាវដើម្បីយករបបកំហើញថ្មីថ្មីមកបង្ហាញឲ្យសាធារណជនបានដឹងលោកអះអាងទៀតថាក៏លោកក៏បារម្ភខ្លាចជួបវាសនាដោយសាធារណបុគ្គលទាំងនោះដែរប៉ុន្តែលោកបានយកផលប្រយោជន៍ជាតិជាធំជាងជីវិតខ្លួនឯងចា៎នៅពេលនេះសូមស្ដាប់កិច្ចសម្ភាររវាងអ៊ុនសុកឡាជាមួយលោកកឹមសុខអ្នកសិក្សាស្រាវជ្រាវបញ្ហាសង្គមនិងនយោបាយនៅកម្ពុជ
ចាំនៅក្នុងនីតិភ្ញៀវប្រចាំសប្តាហ៍របស់វត្តជុបយោនៅថ្ងៃនេះគឺលោកសេនីងកញ្ញានឹងបានជ្រាបនៅព័ត៌មាននៅក្នុងផ្ទាល់ខ្លួនខ្លះៗរបស់លោកកឹមសុខដែលត្រូវបានគេស្គាល់ថាជានាយកវិភាគនឹងស្រាវជ្រាវបញ្ហាសង្គមចាជាពិសេសមួយទៀតគឺខ្ញុំនឹងសាកសួរលោកពាក់ព័ន្ធទៅនឹងការអធិប្បាយរបស់លោកនៅតាមបណ្ដាញប្រព័ន្ធផ្សព្វផ្សាយ
ជាដំបូងខ្ញុំចង់ជម្រាបប្រិមិត្តខ្លះៗសិនថាលោកកឹមសុខហ្នឹងគឺបានមានចប់បញ្ញាបត្រផ្នែកកម្រិតវិទ្យានៅសាកលវិទ្យាល័យនៅស្រុកខ្មែរនិងអនុបណ្ឌិតផ្នែកគ្រប់គ្រងពាណិជ្ជកម្មនៅប្រទេសចិននិងធ្លាប់បម្រើការងារនៅក្នុងស្ថាប័នក្រសួងព័ត៌មានធ្លាប់ជាប្រធានអង្គការមួយនៅកម្ពុជាដែរហើយជាសំណួរនោះក្រៅពីការសិក្សាក៏ជាប្រឡងនៅក្នុងការងារដើម្បីទទួលបានចំណេះដឹង នឹងបទពិសោធន៍ថ្មីនោះតើអ្វីជាគោលដៅរបស់លោកកឹមសុខដែលបានមានចប់ជាបន្តបន្ទាប់នេះចា៎គោលដៅធំរបស់ខ្ញុំគឺជាពិសេសដំណាក់កាលចុងក្រោយនេះដែលខ្ញុំចេញសម្រាប់ស្រាវជ្រាវធ្វើការស្រាវជ្រាវហើយផ្សព្វផ្សាយព័ត៌មានហើយខ្ញុំសូមផ្ដល់ជាយោបល់ផ្ទាល់ខ្លួនបន្តិចថា ខ្ញុំមិនតាំងខ្លួនជាអ្នកវិភាគទេគ្រាន់តែជាអ្នកស្រាវជ្រាវនិងឃ្លាំមើលហើយនិយាយនៅអ្វីដែលខ្ញុំបានស្រាវជ្រាវឃើញនិងឃ្លាំមើលឃើញដើម្បីចែកចាយព័ត៌មានទៅជូនប្រជាពលរដ្ឋដែលលោកពេលខ្លះលោកខ្វះចន្លោះពេលខ្លះខ្ញុំផ្ដល់ទៅវាខ្វះចន្លោះទៅវិញហើយលោកបន្ថែមទៅវិញគឺជាអ្វីដែលយើងរៀនសូត្រនិងសិក្សាពីគ្នាទៅវិញទៅមកដើម្បី មើលឲ្យចំបញ្ហាសង្គមរបស់យើងហើយធ្វើការសម្រេចចិត្តត្រូវទាំងអស់គ្នាទេអានឹងជាគោលដៅធំរបស់ខ្ញុំគោលដៅធំរបស់ខ្ញុំមួយទៀតគឺថាខ្ញុំចេញមកធ្វើកិច្ចការសង្គមហើយនិងឃ្លាំមើលទាំងសង្គមនិងនយោបាយនេះក្នុងជំហរជាតិដូចដែលមានបងប្អូនខ្លះគាត់ថាខ្ញុំលំអៀងអញ្ចឹងទៅអ្នកខ្លះគាត់ថាខ្ញុំនិយាយត្រូវហើយអំពីបញ្ហាសង្គមតែសម្រាប់ខ្ញុំមិនដែលបដិសេធថា ខ្ញុំមិនលំអៀងទេខ្ញុំពិតជាមានភាពលំអៀងក្នុងការនិយាយប៉ុន្តែការលំអៀងរបស់ខ្ញុំគឺលំអៀងទៅរកប្រយោជន៍របស់ប្រទេសជាតិបុព្វហេតុជាតិនិងប្រយោជន៍របស់ប្រជារាស្ត្រជាស្ដែងយ៉ាងនេះអ្វីជាទស្សនៈរបស់ខ្ញុំហើយខ្ញុំធ្វើកិច្ចការនៅក្នុងជំហរមួយគឺការបង្រួបបង្រួមស្មារតីខ្មែរបង្រួបបង្រួមគំនិតខ្មែរបង្រួបបង្រួមសកម្មភាពខ្មែរកម្លាំងខ្មែរ ធ្វើម៉េចឈានដល់ការផ្លាស់ប្ដូរអានេះវាជាគោលបំណងធំរបស់ខ្ញុំប៉ុន្តែគោលគំនិតនេះមិនមែនបំរើបកនយោបាយណាមួយទេប៉ុន្តែតែងតែអំពាវនាវសុំឲ្យបកនយោបាយចូលរួមនៅក្នុងការប្រមូលគំនិតសកម្មភាពកម្លាំងគ្នាឲ្យធំដើម្បីយើងអាចមានសង្ឃឹមរកការផ្លាស់ប្ដូរទៅកាន់ប្រជាធិបតេយ្យពិតប្រាកដពីព្រោះតែខ្ញុំស្រាវជ្រាវឃើញថាស្ថានភាពរបស់ប្រទេសជាតិយើងគឺជ្រៅណាស់ទៅហើយ ជ្រៅរហូតទៅដល់អវយវ័យនៃសង្គមខ្មែរទាំងមូលវាលែងទៅជាការគ្រប់គ្រងដោយខ្មែរហើយវាជាការធ្វើឬក៏អនុវត្តនៅផែនការដែលបម្រើប្រយោជន៍បរទេសទៅវិញណាទាំងសេដ្ឋកិច្ចការទូតនយោបាយហើយទាំងទឹកដីទាំងការគ្រប់គ្រងរដ្ឋបាលនៅប្រទេសកម្ពុជាយើងទាំងអស់យើងមើលឃើញជាក់ស្ដែងហើយខ្ញុំតែងតែផ្ដល់ទស្សនៈថា ប្រទេសជាតិរបស់យើងតាមការស្រាវជ្រាវឃើញរបស់ខ្ញុំគឺថាវាដល់កម្រិតមួយដែលខ្មែរនៅសល់តែឈ្មោះថាជាប្រទេសកម្ពុជាប៉ុន្តែអត្ថន័យពិតប្រាកដវាអត់បម្រើឲ្យខ្មែរអានឹងហើយដែលខ្ញុំចេញមកធ្វើកិច្ចការសង្គមនយោបាយមិនមែនធ្វើកិច្ចការនឹងទេគឺគាត់សម្គាល់ស្រាវជ្រាវហើយផ្ដល់ជាគំនិតខ្ញុំអត់ធ្វើបម្រើបកនយោបាយទេប៉ុន្តែស្រាវជ្រាវនិងផ្ដល់គំនិតដើម្បីឲ្យខ្មែរមានកម្លាំងរួមធំមួយ ទៅដល់ការផ្លាស់ប្ដូរមួយដែលជាទីសង្ឃឹមសម្រាប់ខ្មែររួមអានឹងជាគោលជំហរពិតប្រាកដរបស់ខ្ញុំចា៎ខ្ញុំសូមបន្តមករីករាយពាក់ព័ន្ធទៅនឹងការថាទីបានរបស់លោកកឹមសុខនៅតាមប្រព័ន្ធផ្សព្វផ្សាយវិញម្ដងមកដល់ឥឡូវនេះគឺឆ្នាំ2017នេះគឺលោកកឹមសុខមានអាយុ36ឆ្នាំចា៎គឺបានចាប់អាជីពមួយទៀតគឺជាអ្នកវិភាក ដែលទៅនឹងលេចមុខបន្ទាប់ពីលោកកែមលីដែលជាអ្នកវិភាគសម្បូរថ្មីមាត់នោះលោកបានធ្វើគេបាញ់សម្លាប់កាលពីខែ7ឆ្នាំ2016នឹងហើយមនុស្សភាគច្រើនជាពិសេសគឺអ្នកដែលស្និទ្ធនឹងលោកនោះក៏មិនបដិសេធថាការស្លាប់របស់លោកនោះមិនពាក់ព័ន្ធទៅការងារវិភាគដូចជាការស្រាវជ្រាវរបស់លោកដែរហើយមួយវិញទៀតអ្នកវិភាគជំនាន់លោកបណ្ឌិតកែមលីដែរនឹង គឺលោកគឺធ្លាប់ទទួលការគម្រាមកំហែងរហូតដល់ផ្អាកនៅការអធិប្បាយជូនប្រព័ន្ធផ្សព្វផ្សាយសម្រាប់លោកកឹមសុខតើមិនបារម្ភថាខ្លាចជួបវាសនាដោយអ្នកវិភាគមុនទេឬយ៉ាងម៉េចដែរហ៊ានប្រឡូកនៅក្នុងវិស័យនេះមុននឹងខ្ញុំសម្រេចចិត្តចូលប្រឡូកជាថ្មីខ្ញុំបានដឹងរួចទៅហើយ
าสถานการปฏิยังวิยังเหมือนนะหายเรื่องใดยมฉลองกัดเหม็นเต้นนะเรื่องสหาวสหาวได้กี่สำหรับสกรรมจนยุบไปสำหรับสหชีพสำหรับเนี่ยพี่พี่เนี่ยอธิบายปัญหาสังคมมานั่งนะมันแม่นตรงแต่โลกแกมเลยที่ชมพันจูบกี่สำหรับไปเด็กชมเนื้อชีสกรรมจนขณะปะฝนสุดไปจีอยู่จนเนื้อขายซีเรียบอะสกามิจุนคมรบกันอาปาฟุนสุนไปมันเนี่ยคือสำลับอ่ะคือสำลับสหาวบ่มพอดคือสำลับจินจรามโดยจะจิรุจังให้อันเบียนนาตัวมือที่ให้ขยมขยมมือเคยเพลียมขยมสลดนะปัญไตขยมบางเรื่องสมาได้ท่าประสันใบยืงจีกูนขมายให้ยืงสลดจมปูอำเภอต่างอ่อนนั่งให้ยืงมันเฮียนนะยืงตัวบกมันรวยเตเรื่องอ่อนนี่เวียนเอาจมปูบกขยมชราไปงานต่อให้ตามปีสกรรมจนได้กี่สำหรับสกรรมจนได้ที่ยมทวีกาจมวยตามปียุบจนยุบจนได้จูรวมปฏิกรรมจมวยที่ยมสลับอัจฉริยะมันแพ้ที่ยมเนื้อหนังมุกที่ยมเปียปนหนึ่งการจูรวมระหว่างบุคคลในขนมอยู่บ้านหรือก็ยังเหมือนกันบ่าเปียปนหนึ่งการจูรวมอยู่บ้านยังจงกรอยมาเหมือนเป็นจงกรอยที่ประตูประตูประตูมอมินลูกเอามาสุดดีแต่ยมทวีกาจมวยกวนกิจบันสำหรับกวนไอ้สตัยเคยนั่งพเนจรมันแม่นยังโชว์มากิบันยี่ปันไตกิบันสำหรับเขายังเตอร์เคยยังในต่างอ๊อกประตัวเมาเมียนลูกชีวิจีกอดกอดยังกอดทรวงเพื่อกิจการจมูกกว่าจันเมาเมียนปีปลูกการนกชมชีอยู่ไปชนนักชมมันแม่นจีเนี่ยไอถุงดมไปโดยกว่าเตะกันน้องกว่าในโจรวมจมูกกวาดปันไตยังบานจุกเคยกวาดสลับจังเตอร์จันเมาเตี้ยโดยจีลูกชุดวิธีชมบานเพื่อการจมูกกวาดไอปันไตเคยนั่งมุกจะเล่านะจะร้อนเหม็นเต้นโดยเช่นนี้ขยมเบิร์เคยเจ๊ขยมเบิร์เคยการสลับต่างอ่อนน้องวิจิรุษอักยุติถวายสมียบสังคมเจียดเยื่อไงได้สมียบเนี่ยได้ทั่วกิจการสังคมมาปัจจัยขยมขยมปีปลัวเนี่ยต่างอ่อนน้องยังเกิดเบิร์กอดเหม็นใบเหม็นได้บานทั่วไอ้ได้เชี่ยวอ่ำเปอร์อักเราะให้กวาดโจรวมต่อว่ากดโจรวมช่วยเลิกตัวปัญหาสังคมกดโจรวมช่วยช่วยต่อว่าเรื่องยุติธรรมสมัยกรรมก็กดโจรวมช่วยต่อว่าประชาเรียนในมูลฐานโดยเฉพาะให้กดโจรวมถึงอ๋อนั่งอัดมีดบ้านกับไรไอ้ชราเนี่ยอัดมีดกับไรไอ้ยังมีดแต่ลมบ้าไว้แต่เนียไทม์เตียนบางเย็นมีสิ่งใดสกตัวขลุ่นลมบ้าปัจจัยกาเลียบองระบบปุกวัดเอาไว้ในปุกวัดฟื้นให้รัฐพอลมาเว้นเธอเกี่ยสมรับวิทเวกช่องเบี้ยนารอมธาสาการัยบอลช่องมึงสลับชราวนะแต่สลับชราจังเธอบักช่องมันไอ้ไอ้ยกรวยขลวนเธอฟื้นเรื่องไอ้กิจด้วยกิจเตะตรงไหมเอาเลยปนไหนปนนอกไอ้ช่างให้เอาไอ้ดับไหนบนสายไอ้ช่างยืนเธอวิทุจะอายุติพวสังกุมไว้อายุติพวจังปุกปุกวัดได้ช่องได้เหมือนดุกติช่างให้บันช่องเงี่ยมาเกิดท่าสังคมยังมีตระการระเบียบใหม่บางส่วนที่เก็บบ้านมวยสลับยังฉบบ้านปีสลับยังฉบยังอ่านดูวิจิกโกดาวระบักเก้โกดาวระบักเก้กิจเพื่อจังเตอเอายังบาสมาได้จังให้บางยังบาสมาได้เชียนยังวิสลับติดตามนั่งมันแม้ขย่มมันได้ไอ้ตัวไอ้จุยโจมเจย์บ้านได้ปัจจัยวิจิกาโจรวมจุดไหนมีนสุวิจุนจิจารมีนสกามมีจุนโยบายจิจารมีนเนตดับน้อมโยบายจิจารปัจจัยยังรวมขึ้นเองจังปัจขย่มมีนกลุ่มนักไทยยังรวมสกามแบบเพียบขณีเติมเชียนยังชี้เนี่ยบางยังนึกคลายจังออกขณีอันเชียนยังเติมบุกมันรวยเต้ยังอาโจรวมขนองสกรรมมาเพียบหนึ่งบาทนะตัวแต่ยังดักดำลายชีวิตเชียร์ระบายเยอะเอาขบูเชียร์ดำลายชีวิตบ่อยเยอะบ่อยเยอะดักดำลายชีวิตเชียร์ระบายเยอะเทียบเชียงใส่ในสกตัวควรเยอะเทียบเชียงดำลายชีวิตบ่อยเยอะยังเพื่อเติมรู้ใจพิพรุการชื่อจับหนึ่งสาวกนิติกรรมในยังเคยหนึ่งบกนุกิจารยังเคยจารปิดปัจจัยขยบดักสาวกนิติกรรมการชื่อจับต่างอ่อนนั้นบกซ้ำนักกำไรเจียดเป็นเอาปูเจียดกำไรชีวิตบอกยอมติดยอมเหตุเพื่อออกกำลังกำศสมนูจังกร้อยประสันบาโลกตัวบานตัวมันเป็นตัวบานได้ประสันจะลุกจุบในปัญหาโดยจะแนวไปเพียมุนมุนกระดูกเชียบกลมาจนูนบานจุบในปัญหาได้เพื่อไอปักปอลดอสิกระดูกเชียสวัสดิ์ที่พูดอันนี้โลกมีการปัญญาจังไม่จังปัวการเงียบทำไมจะลุกเติบแต่เล็กนกตาที่ไหนจนถึงบานสปอลลุกตามอย่างบางคนสดใสนี่ขยมมันได้สอบสไลท์ทักขยมนันตรอีเกนอมตือเล็กนกขนมปนธนีกีที่ให้ก็ขยมมันได้สาวสลายท่า
Khyom trâu kê đọc hôn chí vật đá, khyom đá phay bà rõm sọc đáy rương nâng tê. Phay phay, tại bà nay mình bà rõm mê, mình bà rõm sọc đáy, đó là hôn tớ đó kết hai kết tiết tê. Bần tại khyom bà rõm nâng kết hai kết tiết khlát nhìn chắc tê. Khlát tha ká na kê bánh mùi sạp, kê bánh pi sạp, kê bánh bay sạp, kê bánh đọc sạp, kê bánh mà phay sạp trong cơ đó kê bánh khyom sạp tiết, ưu chì hó tê ná. Có sạp tay nó cũng nứt để cả rùm chết nó về sạp á. Bà này thật mái bạc xa mà ở đấy á. Chụp miên ca to su á. Ất miên nhạc chênh mau khiên to su. Sắp sai nâu ở vây đấy chứ cũng nứt rùm chết á. Cũng nứt rùm chết. Cũng lăng rùm chết to su nhu bài dục chân nhạc bất bà con. To su nông ca đau bồn ở miên bất ở về chia rí á. Nhưng khai chạc bắt bóng sẽ cảm ạp hiếm năng tê. Bạn nơi ta sẽ cảm ơn phim nâng cư khiêm khiêm sáu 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 tế. Hãy khiêm sáu tớ bật này chết đây và sân bảo vì miền rương ấy và cót mên. Chào xong ạ con lục cầm sọc đại bàn trong này phê đó cách xong thiết cho mùi vật chụp dục tốt nơi thân đi và bỏ dương ở nơi khai ni. Xong chúng mình chung bà đề mặt đặt thà lục cầm sọc cư chi nhận sáng chí lưu bánh hà sân cốm đại bàn tài tài bắt đo nơi ca rục khởi bỏ lục bằng hai đại càng rình mà để đặt tạm bản phòng sọc xài. Chúng xong ạ con lục cầm sọc nóng tiết ơn xong chúng mình bìa chân. จ้องดังปีประติกาพอดบินต้นเหตุการณ์ชีตอันตราชีตบอสสมพีนิตี้กำสานสกปรกนึงสำรอรวมหนึ่งนิตี้สำคัญสำคัญมือจำนวนทีส่งโจทย์การเกี่ยวกับตมปอ www.vayofm.com หรือโจทย์การตมปอ Facebook VAYO Radio ยกแก่มันแมนจีเรืองเงยลอยได้แปดกระจนขนมกาประกวดอาเซียนไลน์คอนเทสต์ระดับการตีปีได้เรียบจำได้วิจิตรทานกัมพูชาเซียนรวมจำนวนได้กู้สหการเนียร์ฉลองการกาบเชียร์เยี่ยมจิตรานในบ้านคัดคอมบอมเป็นนำใบสมัยดำน้ำเชียร์มาจ้างเชียร์เลยเพลงนี้พวกเก๋บ้านบางฮันปีระเบียบสักซานนึกดำนาการเรียบจำใบพายระบอกล้วนเมื่อนั่งตุ๊กบ้านเชียร์เลยเพลง จังดังท่าปูเกะบอจำเห็นดาวระเบียบนาคลาสเติมสำหรับกระไดบอมดองแบบนี้ที่บรรทออสำหรับบอจอกาดาดิบจำจุนได้กิมจันจาวโดยต่อเติมกรุ๊ปเจลิพีจังอ๋อมันได้มีนบกโกลนาตะตูบ้านได้มันฉลองการประชุมเพลียงก็โดยจิกาขัดคอมปรังไพร์มุ่นหนังลางประกวดลอยปลุกท่าจุกเจนี้ไตรฉลองการกาต่อสู้เชียร์เยี่ยมดังใบดันดามขณีขนมจุ่มน้องไปกับจุนจิจารเนะมาจับเจลิพีหรือมาจับเปลี่ยนมาเนะมาเนะ บ้านคัดคอมคัดสำเลียงจำแนกดังระบอกล้วนอริยะเปลจิจารันค่ายจารันชั้นเติบอาจบางห้างสมัติเพียบประกวดประเจนหรือสังเวียนดังใบเชียนแต่เริ่มจุกใจหรือไปกับจุนเนียตัวย่างมาจากเจลิพีเล็กมวยขนมกาประกวดเอเชียนลานคันแทระดับการตีปีคือยุบไตในดัลินมุนนังไปคันเนรีรุ่งนี้บานแต่ตัวเจลิพีเลยกาประกวดคือเติบประโมลจำแนกดังได้คล้วนบานเทียนกับลองเมก จับตังปีชั้นนำศึกษาดับบงเบอร์ตายมกระเตอร์บัตรสุนทรีรายเป็นสังกัดที่มวยนี้หมองคือว่าให้จิมขายบัตรแต่บัตรจุ่มแดงได้ไปได้สิ่งแบบนี้ยังปั้นตัดโจ้นักท่องการที่นี่ต่อคือใบชั้นนำไอ้ผู้ท่านยังบ้านเห็นลอยสามสิบใบหายให้ไปได้ยังเห็นคือจะต้องปีอาเซียนจะต้องปีแกมือแต่เลยผิดพกแขวของทำไมฉะนั้นนะบอกฉันให้เดี๋ยวทำบัตรสุนทรีนักขึ้นไปยังกระตีจุ่มแดงดังเว้นแต่ยังมันตัดโจ้นักท่องการที่นี่คือมีตังปีสามสิบหมวยจังมีใบชั้น ดาลินที่จุบไตวัยดับประมุ่นชั้นน้ำได้เป็นนิกรมปุงบรรโตกาศึกษาธนปารญาบัตรชั้นน้ำติใบเนื้อวิจิตรทานเพียซาบอร์เตได้หากัทธา IFL ภายในศึกษาอันระเจียดเพียบจุกใจเลกาศึกษาระบอดาลินเราหดทั่วอายุบไตรุกนี้เห็นเชิดชั่วเจียไปกับจุนประกวดเจียงขนมกรรมวิธีเนี้ย คือการเจงปีกาบันโดว่าบัตรทวันในกาอันสิเพิ่งสมัยไอ้เทปบางยมแห่ไปบางยมเราอยู่กับจุนคือถ้ายังกลัวแต่จับได้เหมือนการรับประทานไอ้บางสิ่งพอถ้าอันคือหล่อเหมือนแต่เรียบบ้านเพื่อเยอะนั่งการแต่มินจุดแต่ดังต่อเดินหายจุดแต่ดังต่อเดินหายไปแล้วไปเวอร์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 เวอร
ការសិក្សាស្រាវជ្រាវតាមប្រព័ន្ធអ៊ីនធឺណិតគឺជាមូលដ្ឋានមួយដ៏ចាំបាច់
ស្របពេលបច្ចេកវិទ្យានៃការទទួលបានព័ត៌មាននិងចំណេះដឹងកាន់តែមានភាពជឿនលឿននឹងរបស់បងពុថាការសើជឿបន្ថែមនេះគឺមានច្រើនមែនតើទីមួយបើសិនជាក្រុមសាលាគឺគេឲ្យសើជឿហើយម្ដងហើយហើយនៅខាងក្រៅគឺត្រូវសើជឿទៀតពុថាយើងអាចនៅតែមកកន្លែងមកនេះត្រូវខំផងអានខំផងអីបានច្រើនដូចជាអានព័ត៌មានហួងអីបានច្រើនដូចដែលបានលើកឡើងខាងលើបេក្ខជនជ័យលិខិតពីក្នុងការប្រកួតប្រជែងនេះ គឺយុវជនហេងម៉ាក់ខីបានប្រើប្រាស់ឯកសារភាគច្រើនដែលទាញចេញពីប្រព័ន្ធអ៊ីនធឺណិតដើម្បីសរសេរនៅប្រធានបទរបស់ខ្លួនដែលត្រូវយកទៅប្រកួតតែយ៉ាងណាការត្រៀមខ្លួនដើម្បីក្លាយជាបេក្ខជនឆ្នើមយុវជនរូបនេះបានព្យាយាមហ្វឹកហាត់ភាសាអង់គ្លេសរបស់ខ្លួន vậy tới ai khai được sang nhung hiện nơi ai phát sinh tới nhung ai sơ ban mơ phải sang lại tay nhung ban mơ ở nơi chỗ này đang ai xỉn nữa đâu phải phải lộ mé cứ chuột nơi chung vẹn thì mối hát kẹo ơi sắp năm thực xe ở ác tập bọn bà trong phố ca kiểm luôn cứ phụ quát của tại an sắp hơi tại tôi mùa an diện nó ngồi hiện trò đá hay phụ quát của tại miền chùm này ở quát của tại phận thành lớp phải sang lại phụ cam vị thi nó cứ phở phải sang lại tầng ao mồ tướng quát thời phận phải sang lại hai chùm mùa nơi chùm này đang ai diện còn ai ដោយពឹងផ្អែកលើឯកសារទាំងពីរប្រភេទគឺទាំងសៀវភៅដែលខ្លួនកំពុងសិក្សានៅសាកលវិទ្យាល័យសពថ្ងៃនិងឯកសារនានាពីបណ្ដាញអ៊ីនធឺណិតទើបធ្វើឲ្យអត្តបទរបស់យុវតីហេងសំភោះភៈដែលជានិស្សិតផ្នែកទំនាក់ទំនងអន្តរជាតិឆ្នាំទី3នៃវិទ្យាស្ថានភាសាបរទេសជាប់ចំណាត់ថ្នាក់លេខ3ក្នុងការប្រកួតថ្នាក់ជាតិនេះ ការស្រាវជ្រាវតើក៏គេបំណងនេះខ្ញុំធ្វើការស្រាវជ្រាវតាមប្រព័ន្ធអ៊ីនធឺណិតភាសាដូចថាធ្វើការ search រកទៅលើតាមGoogle អីចឹងក៏ប្រឹងតឹងផ្អែកទៅលើដូចជាសៀវភៅដែលមានពន្យល់ថានៅខាងដែលបាត់ម៉ោងសិក្សាអន្តរជាតិហ្នឹងគាត់មានបង្រៀនជាផ្នែក course តែតតងទៅនឹងអាស៊ានអញ្ចឹងចំពោះការស្រាវជ្រាវសម្រាប់ការសរសេរ essay គឺប្រើប្រើរយៈពេលប្រហែលជាមួយសប្តាហ៍អញ្ចឹងគាត់ឲ្យពេលមួយសប្តាហ៍សម្រាប់ធ្វើការ អេណារីឡាក់ស្វ័យនឹងទៅកុំឲ្យរុសសូមជម្រាបថាបេក្ខជនដែលប្រឡងជាប់ជ័យលាភីទាំង3រូបដែលបានឆ្លងផុតការប្រកួតប្រជែងជាច្រើនវិញ្ញាសាតេតឹងនឹងចំណេះដឹងអំពីអាស៊ាននេះត្រូវទទួលបានអាហារូបករណ៍សិក្សានៅវិទ្យាស្ថានកម្ពុជាអាស៊ានឈ្នះដំណើរទស្សនកិច្ចនៅប្រទេសម៉ាឡេស៊ីនិងសិង្ហបុរីរួមទាំងរង្វាន់លើកទឹកចិត្តមួយចំនួនទៀត លោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz ផ្សាយចេញពីរាជធានីភ្នំពេញ 102.5 MHz ខេត្តព្រះសីហនុ 88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com ចំណុចនេះកម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុវយោបានឈានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរកកំហុសឆ្គងដែលបានកើតឡើងដែលចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុវយោទាំងអស់សូមអរគុណនិងសូមជម្រាបលា